ជិះម៉ូតូដើរលេងជិតផ្ទះហើយក៏ឆ្លៀតទៅមើលរើសត្នោតទុំនេះតាមផ្លូវដែលយើងទៅអឺវាលស្រែដែលមានដើមត្នោតទៅមើលថាមានត្នោតទុំជ្រុះអត់កំពុងតែជិះទៅហើយសូរិនសប្បាយចិត្តណាស់ឲ្យតែបានជិះទៅចឹងដល់ពេលឥឡូវគេមកដល់ហើយហើយពេលមកដល់ដីស្រែគេទៅតែភ្ជួរហើយថ្មីថ្មីឯងបងប្អូនតែជាក់ស្ដែងអត់មានត្នោតទុំជ្រុះទេងើយមើលលើដើមត្នោតទៅសិតតែត្នោតចាស់ខ្ចីអត់មានទុំហ្មងហើយគេដែលរើសពីអ្នកឪកូននិយាយទៅបំណងមិនមែនថាដែលរើសអីទេបងប្អូនអើយគឺពួកខ្ញុំឲ្យតែពេលតនេតនេចូលចិត្តនាំគ្នាមកអឺទេសភាពមានដើមត្នោតមានវាស្រែអីចឹងណាដោយសារតែមានអារម្មណ៍ស្រស់ស្រាយនៅពេលដែលយើងដូចថាធុញថប់រៀងឈឺក្បាលអីចឹងទៅពេលមកចឹងខ្យល់លហើយលហើយអីចឹងទៅអារម្មណ៍ល្អនេះគេរើសបានមួយដែរបងប្អូនត្នោតទុំនេះមួយនេះមួយនឹងជ្រុះទាំងក្បាលលើបាត់ហើយតែក៏អូបឈ្ងុយសាច់នៅរឹងល្អសំខាន់សូរិនចង់នៅលេងឲ្យយូរប៉ុន្តែយើងមកល្ងាចពេកម៉ោង5កន្លះជិត6ដល់ពេលចឹងក៏សូត្រឡប់ទៅផ្ទះវិញតាមផ្លូវត្រឡប់មកផ្ទះវិញគេកំពុងតែសប្បាយចិត្តបានមកទៅ